Trái theo video này sẽ chọn phương tiện tại design nhằm lợi chia Discord AI ở lợi nhằm mình chỉ nẹp hợp về AI thì đấy là AI chỉ nẹp hợp về nhằm với nhé video này còn dạy về AI đấy hay là đơn nhẹ chốt subside AI trả lời cũng mọi mấy nhằm kháng chỗ đó topic tí môi mong topic tí môi GPT-4 អាច accept រូបជា input បានវាអាច accept បានទៅដល់ 30,000 tokens ស្មើនឹង 25,000 ពាក្យចឹងអ្នកនរនេះអាច say បទស្នេហាដ៏វែងមួយជូនទៅកាន់ ChatGPT បានហើយបើចង់ប្រើ GPT-4 ដោយ free អាចសាក extension ChatGPT-4 នេះក្នុង VS Code បានវាដើរសម្រាប់ខ្ញុំពេលខ្លះប៉ុន្តែវារៀង slow ហើយមានកម្រិតនៃការប្រើប្រាស់ platform ផ្សេងៗនេះក៏បានដាក់ GPT-4 ចូលទៅកាន់ platform របស់គេដែរហើយក្នុងនោះក៏មាន Bing AI ដែរហើយខ្ញុំមិនដឹងថាអ្នកនរនេះគិតមិនទេប៉ុន្តែសម្រាប់ខ្ញុំមានអារម្មណ៍ថា Bing វានៅដដែល topic ទី2 OpenAI បានដាក់ plugins ចូលទៅក្នុង ChatGPT ក្នុងនោះមាន plugin មួយដែលអាច browser web បានហើយចុចលើនឹងនឹងបង្ហាញប្រាប់ links ដែលវាបានចុចហើយផ្ដល់ព័ត៌មានប្រាប់តាមនឹងវាស្តៀងទៅនឹង Bing ដែរ plugin ទី2 Code Interpreter ដែលវាអាចប្រើប្រាស់ Python execution environment ហើយវាអាច upload និង download បានទៀតមាន plugin ផ្សេងៗទៀតប៉ុន្តែ plugin មួយដែលខ្ញុំចូលចិត្តជាងគេហ្នឹងគឺ third party ជាងសម័យមើលបើយើងចង់ទិញរបស់អីមួយហើយប៉ុន្តែខ្ជិលដូចខ្ញុំអញ្ចឹងយើងអាចសួរ ChatGPT ឲ្យទិញរបស់យើងបានជាមួយនឹង integrated plugin ហ្នឹងបើយើងចង់រកអីមួយដែលវាថោកជាងគេប៉ុន្តែមាន reviews ល្អជាងគេអីចឹងយើងគ្រាន់តែប្រាប់ឲ្យវារកទៅហើយយើង relax ហើយ just wait for the response ហើយបើអ្នកនិយាយថាពេលដែល response មកអត់ចង់បានអញ្ចឹងអាចចូលទៅក្នុង link ហ្នឹងហើយចុចដក item ហ្នឹងវិញទៅហើយបន្ថែមបន្ថយតាមហ្នឹងទៅក៏បានដែរចឹងទៅវាចំណេញពេលវេលាច្រើន topic ទី3 Midjourney 5អ្នកនេះប្រហែលឃើញ meme នេះដែលនិយាយពី AI ទទួល job វាក៏ប្លែងដោយដៃហ្នឹងមានម្រាម6ប៉ុន្តែនៅ version នេះគឺវា fit ឯង jokes on us ហើយមួយទៀតគឺអ្នកនេះប្រហែលឃើញ Hook of the Pope ដែលពាក់ fashion ឡើងលយហ្នឹងពេលខ្ញុំឃើញដំបូងខ្ញុំគិតថាវាមែនតើតែដល់ពេលមួយថ្ងៃក្រោយទៅឃើញព័ត៌មានថាអាហ្នឹងជា AI ហើយ AI ហ្នឹងគឺជា Midjourney ដែរហ្នឹង topic ទី4 GitHub Copilot X ឥឡូវមាន built-in chat សម្រាប់ VS Code extension ចឹងអ្នកនរនេះអាចកូដប្រើ chat ជាមួយ Crash ក្នុងពេលតែមួយបាន feature ទី2 AI generated descriptions for pull requests ចាឥឡូវមិនថាតែឲ្យ AI ជួយ write code ទេឥឡូវឲ្យ AI ជួយ write description ទៀតលើកលែងទៅ GitLab feature បន្ថែមពីលើហ្នឹងទៀតគឺវា suggest test ឲ្យនៅក្នុង PR ហ្នឹងចាឥឡូវមិនថាតែ code មិនថាតែ description ទេឥឡូវ suggest និង test ទៀតហើយវាមានផ្សេងៗច្រើនយ៉ាងណាទៀតប៉ុន្តែអីដែលខ្ញុំចាប់អារម្មណ៍ជាងគេហ្នឹងគឺ Copilot voice សម្រាប់ខ្ញុំគិតថាវាប្រហែលជាអត់សូវមានប្រសិទ្ធភាពប៉ុន្មានទេដោយសារទោះបីជាយើង comment ហើយយើងមាន auto suggestion តាម Copilot ហ្នឹងហើយពេលខ្លះវានៅតែ suggest ខុសឲ្យដែរប៉ុន្តែ who knows if in the future suggestion ហ្នឹងល្អជាងមុនទៅហើយយើងអាចប្រើសំឡេងដើម្បី insert code បាន topic ទី5 Microsoft Office Copilot សម្រាប់ Microsoft Word វានៅប្រើអក្សរដដែលអញ្ចឹងទៅប្រហែលជាវាស្តៀងទៅនឹង ChatGPT ដែរប៉ុន្តែវា built in ល្អជាងមុនមាន feature ច្រើនជាងមុនហើយស្រួលប្រើជាងមុនអញ្ចឹងទៅសម្រាប់ Microsoft Excel វាអាច analyze data នៅក្នុង cell មួយហ្នឹងបានសម្រាប់យើងហើយអាចបង្កើតជា graph ឬស្ថិតិអីចេញពីវាហ្នឹងទៀតហើយអ្វីដែលគួរចាប់អារម្មណ៍ជាងគេហ្នឹងគឺ PowerPoint presentation ដែលវាថ្មីដោយការ generate slide សម្រាប់យើងធ្លាប់ឃើញ text to image text to video អត់ដែលឃើញ text to slide ទេជាចុងក្រោយនិយាយទៅឲ្យមានលុយទៅ Microsoft Office ទេខ្ញុំប្រើ free Google Tools ទេចឹងបើគេ charge ថែមពីលើនឹងទៀតសម្រាប់ feature Copilot ហ្នឹងខ្ញុំអត់ដែលមានលុយប្រើទៀត topic ទី6 Microsoft ទេ Microsoft Designer យើងអាច design ជាមួយនឹងជំនួយការប្រើ AI បានព្រោះខ្ញុំគិតថាវាតេតងនឹងការគូគំនូអីចឹងដោយសារខ្ញុំឃើញជក់ហើយដោយសារខ្ញុំចង់ចេះគូអីចឹងហើយបើមានជំនួយការ AI មកវាមិនលោចឹងទៅខ្ញុំបានចូល wait list ហើយខ្ញុំបាន accept ប៉ុន្តែវាតេតងទៅនឹង graphic design ជាងហើយខ្ញុំបានសាកហើយខ្ញុំគិតថាខ្ញុំចូលចិត្ត Canva ជាងដោយសារវាមាន resources និង templates ច្រើន Microsoft Designer នេះវាមានអារម្មណ៍ថានៅមានកម្រិតនៅឡើយប៉ុន្តែដោយសារវាថ្មីចឹងយើងអាចចាច់វាបានទេនៅអនាគតវាអាចល្អជាងមុនអីចឹងទៅ topic ទី7 Google Bard
ឥឡូវមាន waitlist ដែលអ្នកនរគ្នាអាចចូលបានហើយខ្ញុំក៏បន្តបានប្រើវាដែរចឹងទៅខ្ញុំអត់សូវមានយោបល់ពីវាមែនទេប៉ុន្តែពេលខ្ញុំមើលនៅក្នុងអ៊ីនធឺណិតអីផ្សេងៗចឹងឃើញថាវានៅស្ទើរជាង ChatGPT ឡើយទេឥឡូវ topic ទី8ចុងក្រោយគេអស់ហើយអាហ្នឹង Gen 1 ពី Runway ML វាជា video to video AI វាអាចមានវីដេអូដំបូងដែលយើងអាច upload បានតបមកវាមាន style ដែលយើងអាច apply ទៅវីដេអូហ្នឹងបានអាចជា image ជា preset និងជា prompt ហើយនេះជាឧទាហរណ៍ body man theme ហ្នឹងជាមួយនឹង style ផុស cyberpunk និង style ផុស lava ហ្នឹងភ្លើងហ្នឹងឥឡូវមេអស់ហើយតែអូខេអស់ហើយ topic ទាំងអស់មានប៉ុណ្ណឹងបើអ្នកនរមាន topic ពី AI ដែលលយទៀតអាច comment បាន comment ទៅមេខ្ញុំនឹងសប្បាយចិត្តហើយចាថារាល់ថ្ងៃហ្នឹងធ្វើការឲ្យមេហ្នឹងឲ្យបានលុយទេចឹងបើអ្នកនរចង់ donate ចង់អីអាច donate តាម AV នេះបាន